ិទ្យុអប្សរាដើម្បីយុវជនសូមជូនព័ត៌មានកីឡាលោកហុងដាថាទម្រង់លេងក្រុមកម្ពុជាមិនល្អដោយពេលលេងជាមួយក្រុមខ្លាំងខ្លាំងនោះទេទោះឈ្នះក៏កម្មក៏ដោយទោះបីក្រុមគោព្រៃកម្ពុជាបានយកឈ្នះក្រុមកោះកម្មរបស់សហរដ្ឋអាមេរិកដោយលទ្ធផល 1-0 ក្នុងចំនួនជើងទី1នៃវគ្គជម្រុះពានរង្វាន់AFC Asian Cup China 2023នៅប្រទេសបារាំងក៏ដោយក៏លោកកៃសុគីហុងដាអ្នកចាត់ការទូទៅក្រុមជម្រើសជាតិកម្ពុជាបានសម្ដែងការខកចិត្តចំពោះទម្រង់លេងរបស់ក្រុមខ្លួនយោងតាមខ្លឹមសាររបស់សហព័ន្ធកីឡាបាល់ទាត់កម្ពុជានៅយប់ថ្ងៃទី10ខែតុលាឆ្នាំ2021លោកហុងដាបានបញ្ជាក់ថាខ្ញុំគួរតែសប្បាយចិត្តព្រោះយើងឈ្នះតែខ្ញុំបែរជាខកចិត្តទៅវិញព្រោះទម្រង់លេងយើងគឺមិនល្អដោយពេលយើងលេងជាមួយក្រុមខ្លាំងៗទោះពេលនោះយើងចាញ់មែនតែខ្ញុំសប្បាយចិត្តជាងព្រោះយើងមានទម្រង់លេងប្រសើរជាងនេះអតីតសមាជិកក្រុមសាមរៃជប៉ុនដែលកំពុងប្រកបអាជីពនៅក្លឹប FK Sudowa នៃលីកកម្ពុជាប្រទេសលីតុយអានីបានសង្កត់ធ្ងន់ថាបើយើងរីករាយជាមួយលទ្ធផលនេះជាមួយទម្រង់លេងបែបនេះតើពេលណាទើបយើងអាចលេងឈ្នះក្រុមខ្លាំងៗក្នុងតំបន់ដូចជាវៀតណាមឬថៃបាននោះលោកបន្ថែមថាការវិវត្តកាយសម្បទានិងបច្ចេកទេសជាចំណុចដែលកីឡាករភាគច្រើនផ្ដោតលើក៏ដូចគ្នាយើងត្រូវពង្រឹងផ្នែកទាំងនោះប៉ុន្តែអ្វីដែលពិសេសជាងនោះយើងត្រូវយល់ដឹងពីការប្រើប្រាស់តាក់ទិញដែលជាកត្តាធ្វើឲ្យក្រុមអាចប្រកួតប្រជែងជាមួយក្រុមខ្លាំងៗបានសូមបញ្ជាក់ថាក្នុងចំនួនដ៏ជក់ចិត្តការពីយប់រំលងអាត្រៀនឈានចូលថ្ងៃអាទិត្យវគ្គទី1ក្រុមគោព្រៃកម្ពុជាបានដាក់សម្ពាធច្រើនលើកោះកម្មពិសេសការបង្កើតឱកាសក្នុងតំបន់គ្រោះថ្នាក់គូប្រកួតជាច្រើនតែធ្វើសម្រេចបានត្រឹមមួយគ្រាប់ប៉ុណ្ណោះដោយខ្សែប្រយុទ្ធច័ន្ទវឌ្ឍនាការនៅនាទី26យ៉ាងណាមិញក្រុមជម្រើសជាតិកម្ពុជានៅត្រូវធ្វើការងារធ្ងន់មួយប្រកួតទៀតនៅជើងទី2ដើម្បីប្រជែងកៅអីវគ្គចែកពូជុំទី3នៃពានរង្វាន់ AFC Asian Cup China 2023ដែលកម្ពុជាត្រូវជួបកោះកម្មវេលាម៉ោង11យប់ថ្ងៃទី12ខែតុលាដើម្បីកាត់សេចក្តីរកក្រុមឡើងវគ្គបន្តនៅកីឡាដ្ឋាន Khalifa Sport City ប្រទេសបារាំងដដែលកីឡាករប្រដាល់សកលវិសម្ភ័សសង្សឹកឈ្នះផលសាភ័ណ្ឌបានសម្រេចក្នុងកម្មវិធីប្រដាល់ Ultimate Boxing កីឡាករប្រដាល់សកលជម្រើសជាតិវិសម្ភ័សឬ Elite សម្ភ័សបានធ្វើការសង្សឹកលើផលសាភ័ណ្ឌបានសម្រេចវិញហើយក្នុងកម្មវិធីប្រដាល់ Ultimate Boxing វិសម្ភ័សបានដឹងថាសម្រាប់ការប្រកួតសន្សំពិន្ទុដណ្ដើមប្រាក់លានឬការជួបសង្សឹកជាមួយជើងចាស់ផលសាភ័ណ្ឌនេះគឺរូបគេខំប្រឹងវឹកហាត់ជាខ្លាំងទាំងកម្លាំងនិងបច្ចេកទេសវាយទប់ទល់កីឡាករសកលជម្រើសជាតិខាងលើនេះបានបន្ថែមថាការជួបគ្នាជាថ្មីនេះសាភ័ណ្ឌមិនមានអ្វីប្លែកនោះទេគឺនៅល្អដដែលប៉ុន្តែគ្រាន់តែហាក់ស្រុតកម្លាំងបន្តិចចំពោះបច្ចេកទេសតិចនិចគឺដូចមុនយ៉ាងណាការខកខានប្រកួតសកលយូធ្វើឲ្យសម្ផស្សស្ពឹកស្ពឹងមិនទាន់ល្អដោយការប្រកួតញឹកញាប់ទេរំលឹកដែរថាកីឡាករវិសម្ផស្សបានប្រកួតឈ្នះពិន្ទុលើផលសាភ័ណ្ឌលើប្រភេទកីឡាប្រដាល់សកលកាលពីថ្ងៃទីសម្ផស្សធ្លាប់ចាញ់ពិន្ទុផលសាភ័ណ្ឌកាលពីប្រកួតជ្រើសរើសជើងឯកថ្នាក់ជាតិឆ្នាំ2020សម្រាប់ព័ត៌មានកីឡាអន្តរជាតិវិញតាក់ទងទៅនឹងបារាំងក្រុងជើងឯកពាន Nation League 2021ក្រោយយកឈ្នះអេស្ប៉ាញវគ្គប្តីប្រដ្ឋគណៈម្ចាស់ផ្ទះអ៊ីតាលីដណ្ដើមបានចំណាត់ថ្នាក់លេខ3ក្រោយពេលយកឈ្នះបេសិនក្រុមមង្កោបារាំងបានគ្រងតំណែងជើងឯកពានលីកអឺរ៉ុប UEFA Nation League រដូវកាលទី2ឆ្នាំ2020-2021ក្រោយពេលយកឈ្នះក្រុមគូប្រជែងអេស្ប៉ាញ 2-1 នៅវគ្គផ្ដាច់ព្រាត់ឆ្លងចូលថ្ងៃទី11ខែតុលាឆ្នាំ2021មកនៅកម្ពុជាព័រទុយហ្គាល់បានឈ្នះពាននេះដំបូងគេកាលពីឆ្នាំ2019ក្នុងទឹកដីរបស់ខ្លួននៅពេលយកឈ្នះហូឡង់ 1-0 នៅវគ្គផ្ដាច់ព្រាត់ខ្សែប្រយុទ្ធវ័យក្មេងគីលីយ៉ាន់អេមបាប៉េមកពីក្លឹបក្នុងស្រុក Paris Saint-Germain ជាអ្នករកគ្រាប់ជ័យជំនះនៅនាទី80ក្រោយពេលមិត្តរួមក្រុម Karim Benzema រកគ្រាប់តាមស្មើ 1-1 នៅនាទី66បានត្រឹមតែ2នាទីប៉ុណ្ណោះក្រោយពេលដែល Oyarzabal បានរកគ្រាប់បាល់នាំមុខឲ្យក្រុមកូជូអេស្ប៉ាញនៅក្នុងកីឡាដ្ឋាន San Siro ស្ថិតនៅក្នុងទីក្រុងមីឡានប្រទេសអ៊ីតាលី
បារាំងដែលជាជើងឯក FIFA World Cup 2018មានស្ថិតិគ្រប់គ្រងបានតែ 36% ប៉ុណ្ណោះនិងជាការវាយបកយកឈ្នះលើកទី2ផងដែរត្បិតកាលពីវគ្គ4ក្រុមចុងក្រោយបារាំងក៏ត្រូវបាន Basic បាការនាំមុខពីក្របមុនផងដែរមុនពេលវាយបកឈ្នះវិញ 3-2 នៅចុងម៉ោងស្ថិតក្រោមការបង្វឹករបស់លោក Didier Deschamps ចំណែកឯក្រុមបាល់ទាត់ជម្រើសជាតិអាស៊ីអ៊ីតាលីបានបញ្ចប់ក្នុងចំណាត់ថ្នាក់លេខ3នៅពានលីកអឺរ៉ុប Nation League 2021ក្រោយពេលយកឈ្នះបេសាក្រហម Basic 2-1កាលពីយប់ថ្ងៃអាទិត្យទី10ខែតុលាឆ្នាំ2021មកនៅកម្ពុជាកីឡាករបារេឡារកគ្រាប់បាល់នាំមុខនៅនាទី46ត្រឹមចាប់ផ្ដើមលេងវគ្គទី2បានតែ1នាទីប៉ុណ្ណោះមុនពេលមិត្តរួមក្រុម Berardi ពេលនឹងទីបានសម្រេចគ្រាប់ទី2នៅនាទី65មុនពេលខ្សែបំរើ Kevin De Bruyne បញ្ជូនបាល់ឲ្យ De Ketelaere នៅនាទី86រហូតដល់ចប់ការប្រកួតពេញម៉ោង90នាទីក្នុងកីឡដ្ឋាន Alien Stadium ស្ថិតក្នុងទីក្រុង Turin ប្រទេសអ៊ីតាលីអ៊ីតាលីដែលជាម្ចាស់ជើងឯក UEFA Euro 2020ទើបតែបានបញ្ចប់កំណត់ត្រាលេងមិនចាញ់37ប្រកួតនៅពេលប្រជែងក្រោមថ្មីជើងរបស់អេស្ប៉ាញ2-1ក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ពាន Nation League 2021កាលពីថ្ងៃពុធសប្ដាហ៍មុនក្នុងចំនួនដ៏ស្វិតស្វាញនេះដែរកីឡាករអ្នកចាំទីដូណារ៉ូម៉ាដែលកំពុងប្រកបអាជីពក្នុងក្លឹបបារាំង PSG នោះក៏បានជួយសង្គ្រោះបាល់ពីរគ្រាប់ដ៏ចាស់ដែលសុទ្ធចេញពីជើងរបស់កីឡាករ Toby Alderweireld និង Vertonghen ផងដែរបាទឥឡូវយើងមកតាមដានព័ត៌មានបន្តទៀតតកតងទៅនឹងបេក្ខភាពឆ្នាំ3រុងដែលអាចឈ្នះពាន Ballon d'Or 2021បេក្ខភាពឆ្នាំ3រុងដែលអាចឈ្នះពាន Ballon d'Or 2021ក្នុងនោះរួមមានខ្សែបម្រើចូជីញ៉ូរបស់ក្លឹប Chelsea ជាមួយខ្សែប្រយុទ្ធ Lionel Messi របស់ក្លឹប Paris Saint-Germainនិងលូវ៉ាន់ដេស្គីនៃក្លឹបបាយ័នម៉ូនិកដែលស្ថិតក្នុងបញ្ជីបេក្ខភាពឆ្នាំអាចឈ្នះពានរង្វាន់បាល់មាស Ballon d'Or 2021មេស៊ីបានឈ្នះពាននេះចុងក្រោយនៅឆ្នាំ2019ខណៈរូគេជាម្ចាស់ពាន Ballon d'Or ចំនួន6លើកហើយជាខ្សែប្រយុទ្ធជួយក្រុមជម្រើសជាតិឈ្នះពានប្រចាំតំបន់ Copa America 2021នៅពេលដែលគូប្រជែងសញ្ជាតិអ៊ីតាលីខ្សែបម្រើចូជីញ៉ូជាបុគ្គលម្នាក់ជួយក្រុមជម្រើសជាតិឈ្នះតំបន់អឺរ៉ុប Euro 2020នឹងជួយឲ្យក្លឹបតាល់ឃីវឆេស៊ីឈ្នះពាន UEFA Champions League 2020-2021ដែលជាកំណត់ត្រាសំខាន់មួយយ៉ាងខ្ពស់ផងដែរគ្រាដាខ្សែប្រយុទ្ធសញ្ជាតិប៉ូឡូញលូវ៉ាន់ដេស្គីរបស់ក្លឹបអាឡម៉ង់បាយ័នម៉ូនិចរួចគេមានស្ថិតិល្អណាស់ដែរដោយបានឈ្នះពានស្បែកជើងមាស European Golden Shoes 2020-2021ដែលសុទ្ធបាន41គ្រាប់ក្នុងមួយរដូវកាលមុនហើយបានជួយក្លឹបអាជីពឈ្នះពានលីក Bundesliga រដូវកាលមុនគ្រាដែល Cristiano Ronaldo របស់ក្លឹប Manchester United ក៏មានឈ្មោះប្រជែងពាននេះផងដែរត្បិតជាម្ចាស់ពាន Ballon d'Or ចំនួន5លើកសម្រាប់ព័ត៌មានកីឡាអន្តរជាតិចុងក្រោយនេះតកតងទៅនឹងក្លឹបចំនួន19នៅក្របខ័ណ្ឌព្រីមៀរលីកជំរុញឲ្យមានកិច្ចប្រជុំជាបន្ទាន់មួយជាមួយម្ចាស់ក្លឹបថ្មីរបស់ Newcastle United ព្រីមៀរលីកបានប្រកាសកាលពីថ្ងៃប្រហោះថាក្លឹប Newcastle United ត្រូវបានលក់ទៅឲ្យក្រុមហ៊ុនមួយនៃមូលនិធិវិនិយោគសាធារណៈរបស់អារ៉ាប៊ីសាអូឌីនក្រោយមានការប្រកាសនេះក្លឹបចំនួន19នៅក្របខ័ណ្ឌព្រីមៀរលីកបានដាក់ពាក្យបណ្ដឹងស្ដីពីការគ្រប់គ្រងក្លឹប Newcastle United ដោយក្រុមហ៊ុនសម្ព័ន្ធដឹកនាំអារ៉ាប៊ីសាអូឌីននិងបានជំរុញឲ្យមានកិច្ចប្រជុំជាបន្ទាន់មួយនៅសប្ដាហ៍ក្រោយក្រុមហ៊ុនវិនិយោគនេះធ្លាប់បានដាក់ការដេញថ្លៃជាសាធារណៈចំនួន305លានផោនឬស្មើប្រមាណ415លានដុល្លារដើម្បីទិញក្លឹបនេះកាលពីខែមេសាឆ្នាំ2020កិច្ចព្រមព្រៀងនោះបានដួលរលំនៅរយៈពេល3ខែក្រោយមកចាំពេលមានការត្រួតពិនិត្យពីលីកដែលបានថិតនៅក្រោមសម្ពាធដើម្បីបញ្ឈប់ការលក់ដោយសារតែការព្រួយបារម្ភអំពីការលួចចម្លងការផ្សាយនៅអារ៉ាប៊ីសាអូឌីនសារព័ត៌មាន The Guardian បានចេញផ្សាយថាក្លឹបចំនួន19នៅព្រីមៀរលីកបានឯកភាពគ្នាក្នុងការប្រឆាំងនឹងក្រុមហ៊ុនសម្ព័ន្ធដឹកនាំដារ៉ាប៊ីសាអូឌីនដែលត្រូវបានអនុញ្ញាតឲ្យទិញក្លឹបពីអតីតម្ចាស់លោកម៉ៃអាស្លីសារព័ត៌មានដដែលបានថែមថាក្លឹបនៅព្រីមៀរលីកក៏បានលើកឡើងពីការព្រួយបារម្ភថាម៉ាកសញ្ញារបស់លីកអាចត្រូវបានខូចខាតដោយក្រុមហ៊ុនសម្ព័ន្ធរបស់អារ៉ាប៊ីសាអូឌីនដែលដឹកនាំដោយព្រះរាជទាយាទម៉ូហាម៉េតប៊ីនសាល់ម៉ាននោះបានកាន់កាប់ភាគហ៊ុន 80% នៅក្លឹប Newcastle United
ព័ត៌មានកីឡាដែលលោកអ្នកបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះ